នេះម្ដាមនេះក៏ល្អដែរបងប្អូនមកវាហើយពីហាងភ្លៀងទៅហាងឈូសស្លឹកតិចអត់ទាន់ផ្លែទេដើមល្អធំធំលឿនតែអត់ទាន់ផ្លែទេដាំមកសម្បាគ្នាដែរផ្សេងផ្លែហើយតែនេះអត់ទេហើយឆ្នាំក្រោយណាអាចផ្លែព្រោះនេះវានៅរៀងមលុបតិចបងប្អូនកើតថែទាំអីធម្មតាគឺពួកខ្ញុំកាត់ស្លឹកកាត់អីចឹងណាតែងមែកខ្លះអីចឹងទៅអញ្ចឹងវាមើលទៅល្អហើយឆាប់ផ្លែទេតែគាត់ថានេះប្រហែលជាវានៅមលុបអញ្ចឹងវារៀងយូរតិចនេះបាទហើយបើមួយនោះវិញផ្លែហើយបាទបងប្អូនមើលកន្លែងមើលទៅឃើញហ្នឹងដើមដាំតកគ្នាបណ្ដាផ្លែធំធំហើយនេះធំធំល្អហើយខ្ញុំទុកមកតងតែមួយទៀតទៅមើលផ្លែវាធំហ្មងនេះអេបងប្អូននេះអូធំធំហើយអត់បានស្រោបថងអីចឹងដល់អញ្ចឹងវារៀងចេញលក់ស្នាមហើយខ្ញុំទៅកាត់ចេញផ្លេសតងចេញទៀតនេះទុកតែមួយមួយនេះតែវាសឹងចេញជាប់គ្នានោះបាទតែខ្ញុំទុកទៅល្អចាប់ផ្ដើមផ្លែលួផ្លែយ៉ាងឲ្យមែកដើមប៉ុណ្ណឹងឃើញទុកផ្លែប៉ុណ្នេះ3នេះបើ10គីឡូមួយវា30គីឡូបាត់ហើយ3បាទឥឡូវយើងទុកច្រើនពេកខ្លាចបាក់ដើមទេមកដើមនៅប៉ុណ្ណេះបងប្អូនឃើញអញ្ចឹងណាអញ្ចឹងអត់ហ៊ានទុកទេដើមវាតូចឡើយហើយមើលផ្លែផ្លែធំធំមកផ្លែនេះហ៎អញ្ចឹងវាអាចខ្លាចបាក់ដើមឲ្យលឿងតឹងរឹសទៅមកបើមួយ10គីឡូឥឡូវ3ផ្លែនោះ30គីឡូបាត់ដល់ធំទៅអូហើយឡងផ្អៀងមែកផ្អៀងដើមហើយបាទអញ្ចឹងហើយនិយាយផ្លែមកថែមទៀតក៏ខ្ញុំអត់ទុកដែរកាត់ចោលខ្ញុំទុកតែ3ហ្នឹងបានណាឆ្នាំនេះបាទព្រោះដើមវានៅទីទូចបាទអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមដល់ចប់បាទ។